ពេលព្រឹកម៉ោង 5 នៅផ្ទះខ្ញុំខ្ញុំសម្រាប់ភូមិត្បៀងសេះសង្កាត់គូចោក្រុងសម្រាប់ខេត្តសម្រាប់លោកខែទឹមូនទឹមូនពេលព្រឹកទេសភាពពេលព្រឹកម៉ោង 5 បាទមិនរងយោមិនរងយោលើសូហើយហើយថ្មទៀនបានយកចេញថ្មនេះត្រូវយកចេញពីត្រង់នេះស្អាតព្រោះឲ្យថ្មវាយអាកេះចាស់ចោលវាយអាកេះ2 3បន្ទប់4បន្ទប់នឹងចោលព្រោះវាលិចក្នុងដីវាទៀបគឺធ្វើអានេះថ្មីថ្មី8ម៉ែត្រគុណនឹង9កន្លះបងណែគុណប្រមូលគ្នាឡើយដាក់តំបូលរួចហើយនៅបោកលាបថ្នាំហើយនឹងដាក់ប្រព័ន្ធទឹកក្រាការ៉ូបាទការ៉ូដំណូក្នុងទីមានខ្ញុំទេភ្ញាក់មុនគេកាលប៉ុណ្ណឹងនៅដេកជាប្រចាំគឺតែតែភ្ញាក់មុនគេសម្ភារៈបន់ជាគូសម្ភារៈក៏យកធ្វើផ្ទះណាទីមានអីទៅផ្ទះណាដូចគ្នាបន្ទប់ទឹកក្រោមនិងបន្ទប់លើដូចគ្នាមានពីរល្វែងបាទអានេះទ្វាររ៉ូតទ្វាររ៉ូតចំហៀងទ្វាររ៉ូតចំហៀងហើយខាងនេះទ្វាររ៉ូតចំហៀងដូចគ្នាបាទដូចគ្នាប៉ុន្តែទាំងបានក្រាលក្រោនិងបោកវាឆ្នាំទេបាទជាងកំពុងបោកនៅលើមុនបោកលើមុនហើយចាប់ដើមបោកហើយលើទ្វារផ្លោះបើនៅទ្វារពីរស្លឹកខាងក្រោមដូចគ្នាដែរពីរស្លឹកដូចគ្នាទ្វារបាទបើក្បឿងប្រើរូបដំរីព្រោះមខុតបាទប្រវែងពីទៅនោះ4ម៉ែត្រកន្លះប្រវែងទៅក្រោយ8ម៉ែត្រហើយលើនេះមានវេរ៉ង់ដាវាសរុបទៅលើ9ម៉ែត្រ7តើអញ្ចឹង9ម៉ែត្រកន្លះបាទ9ម៉ែត្រ7ទៅពីវេរ៉ង់ដាទៅក្រោយហើយពីវេរ៉ង់ដាខាងចុងខាងនេះទៅហូតដល់ណា9ម៉ែត្រកន្លះបាទធ្វើលក្ខណៈទិលវែងមានពីរល្វែងមានកម្មយដាក្រោមបាទតែនៅងឹតក្នុងផ្ទះងឹតខាងក្រៅភ្លឺប្រសាយើងងើបពីព្រលឹមនេះក៏ទឹកមួយនេះទៅលៀនចានដាំបាយនេះខាងក្រោមកម្មជាដាឡើងបាទកម្មជាដាកម្មជាដាឡើងទៅលើកម្មជាដាឡើងទៅលើនៅលើ
Satu, nah, roh, nah, bana, atau, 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 nah, roh, nah, bana, atau